ស្រាប់តែមានរឿងមួយយ៉ាងចម្លែករឿងនេះយើងមិននឹកស្មានថាវាអាចកើតមានឡើងបានទេគឺរឿងអីរឿងថ្មីស្រឡាងសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាបានដឹងគឺរឿងកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីឈ្មោះហ៊ុនម៉ាណែតបានបើកការភ្នាល់ដ៏ធំមួយជាមួយនឹងរាំងស៊ីហើយឃើញរឿងចម្លែកទេកន្លងមកនេះមានតែមុខអង្គពុកប្រាជ្ញយើងទេដែលតែងតែបបួលរាំងស៊ីភ្នាល់មែនដែរទេអង្គពុកប្រាជ្ញរបស់យើងបបួលរាំងស៊ីភ្នាល់ពីរឿងបញ្ហារាំងស៊ីសន្យាថាចូលស្រុកយើងភ្នាល់ដល់ទៅទឹកប្រាក់1លានដុល្លារឯណោះបាទឲ្យតែរាំងស៊ីពិតប្រកបជាអាចចូលមកខ្នល់ដល់ស្រុកខ្មែរមែនហ្នឹងពិតជាបានចូលស្រុកខ្មែរមែនយើងនឹងជូនទឹកប្រាក់1លានដុល្លារនោះដល់រាំងស៊ីភ្លាមបាទដល់រាំងស៊ីភ្លាមតែជូនគឺជូននៅក្នុងគុកណាបកគលឲ្យទឹកប្រាក់1លានដុល្លារដែលយើងចាញ់ណាបាទជូនក្នុងគុកតែបើរាំងស៊ីឯងបែរជាមិនមកទៅវិញយើងស៊ីតែ 50% ទេ500,000តែរាំងស៊ីអត់ហ៊ានភ្នាល់ទេអាហ្នឹងຕົកម្ដុំហើយថ្ងៃនេះយើងឃើញក្មួយហ៊ុនម៉ាណែតចាំហៅក្មួយនឹងត្រូវហើយពីព្រោះគាត់ត្រូវហៅខ្ញុំពូបាទអាយុគាត់គឺប្រហាក់ប្រហែលគ្នានឹងកូនច្បងខ្ញុំដែរកូនច្បងខ្ញុំនឹងក៏វា40ឆ្នាំទៅហើយបាទជាហ៊ុនម៉ាណែតគាត់កើតទុក្ខមិនសុខចិត្តពីរឿងបញ្ហារាំងស៊ីនឹងប្រមាថដល់សញ្ញាបត្រយោធារបស់គាត់ដែលគាត់រៀននៅសាលាយោកងទ័ពជាន់ខ្ពស់សាលាយោធាជាន់ខ្ពស់ឯប្រទេសអាមេរិកហ្នឹងហើយថាសញ្ញាបត្ររបស់ក្មួយម៉ណែតហ្នឹងជាសញ្ញាបត្រคล้ายๆទេជាសញ្ញាបត្រអែកៗទេឬក៏គេប្រើម្យ៉ាងទៀតទៅគេថាជាសញ្ញាបត្រកិត្តិយសទេវាគ្មានទៅចេះដឹងស្អីទៅរៀនសូត្រស្អីអត់ទេគេឲ្យការគួសមគេហៅថាសញ្ញាបត្រការទូតណាហ្នឹងហើយដល់ទៅក្មួយហ៊ុនម៉ាណែតហ្នឹងបានលឺសម្ដីរបស់រាំងស៊ីរាំងស៊ីទៅនិយាយរឿងហ្នឹងនៅប្រទេសកាណាដានេះទីក្រុងម៉ុងរីអាល់នេះរឿងវានៅកន្លែងហ្នឹងរឿងថ្មីថ្មីហ្នឹងឯងឥឡូវនេះក្មួយម៉ណែតបបួលឲ្យរាំងស៊ីភ្នាល់ថាតើអ្វីដែលរាំងស៊ីនិយាយនោះពិតឬមួយក៏មិនពិតសុំឲ្យរាំងស៊ីនោះរកសេចក្តីបញ្ជាក់ឲ្យច្បាស់ថាសញ្ញាបត្រនោះពិតប្រាកដជាសញ្ញាបត្រកិត្តិយសជាសញ្ញាបត្រคล้ายๆមែននឹងហ៊ុនម៉ាណែតគាត់សុខចិត្តបោះបង់តំណែងគាត់ជាមេបញ្ជាការកងទ័ពជើងគោកនេះរងថ្ងៃនេះគាត់សុខចិត្តខ្លាយខ្លួនគាត់ទៅជាប្រជាពលរដ្ឋធម្មតាបើសិនជាសមរង្ស៊ីអាចបញ្ជាក់ឲ្យវាច្បាស់អញ្ចឹងឃើញណាផ្ទុយមកវិញមួយម៉ាណែតនឹងបានប្របរាំងស៊ីថាបើសិនជារាំងស៊ីឯងរកមិនឃើញទេដូច្នោះរាំងស៊ីឯងចាញ់ក្មួយម៉ាណែតបើចាញ់គឺសុំឲ្យរាំងស៊ីនឹងបោះបង់តំណែងលាចាកគេហៅថាពិភពនយោបាយដែរទៅជប់ធ្វើនយោបាយដែរទៅអូខេអញ្ចឹងខាងក្មួយម៉ាណែតគេបបួលភ្នាល់គ្នាតែមិនមែនភ្នាល់លុយកាក់ដោយអង្គពុកប្រាក់យើងទេអាហ្នឹងវាត្រឹមត្រូវហើយណាពីព្រោះក្មួយម៉ាណែតគាត់មានតួនាទី
ແລະរាងស៊ីក៏មានតួនាទីជាអ្នកនយោបាយបពប្រឆាំងដែរអញ្ចឹងគេភ្នាល់គ្នាដាក់តួនាទីនិងតួនាទីណាឥឡូវនេះយើងសូមស្ដាប់ព័ត៌មាននឹងតិចចោះណាថាតើការភ្នាល់នេះវាមិនដែរណាឥឡូវបងប្អូនសូមស្ដាប់ លោកហ៊ុនម៉ាណែតកូនប្រុសច្បងរបស់សម្ដេចតេជោហ៊ុនសែនបានប្រកាសជាសាធារណៈដោយបបួលភ្នាល់ជាមួយលោកសាមរ៉ាំងស៊ីពាក់ព័ន្ធនឹងការចោទប្រកាន់ថាសញ្ញាបត្រពីសាលាវេស្ពុញរបស់លោកហ៊ុនម៉ាណែតខ្លាំងខ្លៃលោកហ៊ុនម៉ាណែតបានប្រកាសភ្នាល់ដោយដាក់លក្ខខណ្ឌថានឹងលៀនលែងតួនាទីទាំងអស់ក្នុងកងកម្លាំងប្រដាប់អាវុធនិងធ្វើជាប្រជាជនស៊ីវិលជារៀងរហូតចំណែកលោកសាមរ៉ាំងស៊ីលាឈប់ពីនយោបា
ធ្វើការនៅសកេបាទអានឹងសញ្ញាបត្រហៅថាប្រភេទទី 1 ប៉ុន្តែសញ្ញាបត្រប្រភេទទី 2 គឺគឺសញ្ញាជនជាតិបរទេសគេឲ្យទៅជនជាតិបរទេសណាចូលធុងហៀនបាច់ហៀនអីក៏បានដែរប្រឡងចេញប្រឡងលេងលេង
phân kiện ao xiang bát đôi khi chúa mới quan ấy đôi khi còn đây thì ăn được thứ con mình sập nhé trong thơ mê toàn cái nơi làm rích ấy chơi ao im mong còn pin tôi thì đi tôi chơi chết bay sau thì được thua xiang bát là chết thì ăn rồi thì ta lại ai tập tổng cái ai ai dọn được một quất ăn xiang bát còn thêm pin pin nữa nè ai dọn được một quất ăn hết thịt cái ta tung ឥឡូវនេះប្រិយមិត្តបានលឺទាំងអស់គ្នាហើយថាក្មួយប្រុសហ៊ុនម៉ាណែតសម្រេចចិត្តបបួលរាំងស៊ីភ្នាល់អូខេឥឡូវក្នុងនាមយើងជាអ្នកចាស់ទុំម្នាក់យើងតែងតាមដាននយោបាយជាពិសេសទៅលើរូបក្មួយហ៊ុនម៉ាណែតនេះយើងឃើញកន្លងមកចរិតក្មួយប្រុសហ៊ុនម៉ាណែតនេះគឺជាក្មេងសុភាពរាបសារនឹងមួយទី 2ពិតមែនតែគាត់មានតំណែងខ្ពស់ខ្ពស់នៅក្នុងជួរកងទ័ព តែនៅក្នុងនយោបាយខ្ញុំនិយាយដាច់ដោយឡែកក្នុងនយោបាយយើងមិនដែលឃើញក្មួយហ៊ុនម៉ាណែតនេះលូកដៃចូលជ្រៅមកជាមួយនឹងរឿងនយោបាយបែបនេះឡើយមែនដែរទេបើគាត់ទៅជួបប្រជុំជាមួយនឹងប្រជាពលរដ្ឋក្តីគាត់ជួបប្រជុំជាមួយនឹង កត់ជួបប្រជុំជាមួយនឹងកងតបក្តីគាត់និយាយរឿងផ្សេងគាត់អត់ដែលប៉ះពាល់ជាមួយនឹងអ្នកនយោបាយប្រឆាំងទេប៉ុន្តែតែឪពុកគាត់ជានាយករដ្ឋមន្ត្រីក្តីមែនឬមួយក៏មិនមែនគាត់មិនរវល់ទេគាត់មិនរវល់ទេអានេះយើងតាមដានមើលឃើញទាំងអស់គ្នាគឺឃើញថាអញ្ចឹងអត់ដែរទេអញ្ចឹងអ្វីដែលគាត់សរសេរឡើងហ្នឹងក៏អត់ copy ការពិតតែគាត់ថាគាត់មិនដែលរវិរវល់ទេគាត់មិនដែលរវិរវល់ទេតែអានេះគេហៅថាវាហួសហេតុពេកហួសហេតុទី 1 ដល់កម្រិតក្មេងម្នាក់ដែលសុភាពរៀបសារបែបនេះទ្រាំលែងបានចំណុចដែលគាត់ទ្រាំមិនបានទី 1 គឺប៉ះពាល់ដល់កិត្តិយសផ្ទាល់ខ្លួនរបស់គាត់គាត់ប្រឹងតែរៀនរាប់ឆ្នាំ
ហើយបានត្រូវរាំងស៊ីប្រមាថមើលងាយថាអត់បានការត្រឡប់មកវិញបានត្រឹមមកសញ្ញាបត្រខ្លាយៗនឹងមួយទី2វាប៉ះពាល់ទៅដល់ក្រុមគ្រួសារដែលមានឪពុកម្ដាយនិងបងប្អូនរបស់គាត់គាត់បានលើកហើយថារាំងស៊ីនេះគឺតែងតែប្រមាថកាទៀននិយាយប៉ះពាល់ដល់ក្រុមគ្រួសាររបស់សម្ដេចនាយករដ្ឋមន្ត្រីនឹងគឺថាច្រើនដងហើយតែម៉ណែតមិនដែលតបយើងទទួលស្គាល់ថាអញ្ចឹងមិនតបទេក្មួយនោះក៏មិនតបទេគាត់ចិត្តធ្ងន់ណាស់និយាយឲ្យខ្លីគាត់មិនចង់ប្រឡូកជាមួយនឹងអារឿងនយោបាយប្រឆាំងនឹងគឺថាបើសិនជាក្មួយម៉ណែតនឹងគាត់មានចរិតខុសពីនឹងណាម្លេះសំរងស៊ីទុកសាច់ងាប់ហើយតែអត់ទេគាត់និយាយត្រឹមតែការងារនៅក្នុងរង្វង់ភារកិច្ចរបស់គាត់ធ្វើគឺជាការស្រាច់កំដែលប៉ះពាល់រាំងស៊ីម្លែប៉ះពាល់កឹមសខាអត់ដែលទេអត់ដែលទេតែម្ដងហ្នឹងគឺទ្រាំលែងបានការប៉ះពាល់មួយទៀតរាំងស៊ីពលនេះគឺវាធ្វើឲ្យប៉ះពាល់ដល់កិត្តិយសកងទ័ពមួយទាំងមូលបងប្អូនជឿថាអញ្ចឹងអត់ប៉ះពាល់ដល់កងទ័ពមួយទាំងមូលត្រង់ថាពេលដែលរាំងស៊ីនិយាយថាសញ្ញាបត្ររបស់ហ៊ុនម៉ាណែតជាសញ្ញាបត្រคล้ายคล้ายអញ្ចឹងនេះតួនាទីរបស់ហ៊ុនម៉ាណែតនេះដែលដឹកនាំកងទ័ពជើងគោកទូទាំងប្រទេសនេះវានឹងคล้ายទៅជារឿងមួយដែលមិនអាចទទួលយកបានមិនអញ្ចឹងឃើញទេអានប៉ះពាល់ជាមួយនឹងកងទ័ពទៀតក្រសួងការពារជាតិទៀតណាអានេះខ្ញុំគ្រាន់តែលើកជាការគិតទេណាយ៉ាងយូរណាស់ស្អែកបងប្អូនចាំមើលណានឹងឃើញមានស្ថាប័នកងទ័ពជាច្រើនចេញសេចក្តីថ្លែងការណ៍ថ្កោលទោសរាំងស៊ីរឿងនឹងទៀតតែថាមិនជឿអានេះខ្ញុំទោះទាយទុកឯងរួមទាំងក្រសួងការពារជាតិខ្លួនឯងហ្នឹងក៏ចាំបាច់ត្រូវតែចេញប្រតិកម្មជាមួយនឹងរាំងស៊ីដែរពីព្រោះអានេះវាប៉ះពាល់ដល់ក្រសួងការពារប្រទេសមួយទាំងមូលមិនអញ្ចឹងអាម៉េចបានជាក្រសួងការពារប្រទេសមើលមិនស្គាល់សញ្ញាបត្រពិតសញ្ញាបត្រคล้ายคล้ายហើយទៅយកអរិញក្មួយម៉ណែតដែលមានសញ្ញាបត្រคล้ายคล้ายដោយរាំងស៊ីថាអញ្ចឹងយកមកចាត់តាំងដំឡើងជាមេបញ្ជាការអញ្ចឹងអាហ្នឹងឃើញទេវាប៉ះពាល់ធនធ្ងរអញ្ចឹងអូខេនៅរឿងប៉ះពាល់មួយទៀតបើសិនជាខ្ញុំប្រើពាក្យណាបើសិនជាខ្ញុំជាក្មួយម៉ាណែតខ្ញុំនឹងធ្វើលិខិតមួយទៅសាលាដែលក្មួយរៀននៅអាមេរិកហ្នឹងវេស្បួនអីគេហ្នឹងឃើញទេត្រូវសរសេរលិខិតមួយបញ្ជូនទៅសាលាហ្នឹងមិនមែនតែប្តឹងគេទេគឺសុំឲ្យសាលាហ្នឹងបកស្រាយអំពីគុណភាពរបស់សញ្ញាបត្រដែលសាលាហ្នឹងបានចេញមកឲ្យក្មួយដោយយោងវាមានអាយោងមួយទៀតដែលយងលើសម្ដីរបស់រាំងស៊ីយល់ទេប្រិមិត្តហេអានេះថាបើសិនជាខ្ញុំឯហ្នឹងណាអើក្មួយម៉ណែតលោកគិតផ្សេងអាហ្នឹងជារឿងរបស់លោកណាជារឿងរបស់ក្មួយតែបងប្អូនយល់ឃើញថាតំណងដែរទេពីព្រោះវាប៉ះពាល់ទៅដល់សាលានោះវាមិនមែនត្រឹមតែប៉ះពាល់ដល់ក្មួយម៉ណែតវាមិនមែនត្រឹមតែប៉ះពាល់ដល់ក្រុមគ្រួសារហ៊ុនម៉ណែតវាមិនមែនត្រឹមតែប៉ះពាល់ដល់ក្រសួងការពារជាតិរបស់ខ្មែរមួយទាំងមូលទេវាប៉ះពាល់ទៅដល់អាសាលាកងទ័ពវេស្ពួនឯក្នុងទៀតនៅអាមេរិកទាំងទៀតឃើញទេចាំបាច់យើងត្រូវតែស្នើសុំឲ្យមានការបញ្ជាក់ពីសាលានោះសម័យសាលានោះបញ្ជាក់មកថាតើសាលានេះឯងនឹងពិតប្រកបជាមានចេញសញ្ញាបត្រ2អញ្ចឹងមែនអី
ណារឿងវានៅកន្លែងហ្នឹងឯកភាពដែរទេបងប្អូនឃើញទេអានេះខ្ញុំនិយាយរឿងលក្ខណៈបច្ចេកទេសទេណាហើយអានេះបើនិយាយរឿងចង់ឬមិនចង់ខ្ញុំប្រើពាក្យថាចង់ឬមិនចង់ជួនកាលសាលានោះគេអត់បានដឹងព័ត៌មានហ្នឹងទេគេអត់មកតាមដានខ្វល់អីអារឿងអាមសៀរាំងស៊ីហ្នឹងទេអញ្ចឹងគេអត់ដឹងតែបើយើងទៅកេះខ្នងឲ្យសាលានោះដឹងអេលោកនាយកសាលាឥឡូវនេះសាលាលោកឯងនេះបានត្រូវនេះលោករាំងស៊ីនេះនិយាយមិនចេះយើងភ្ជាប់នៅវីដេអូនោះបញ្ជូនទៅឲ្យសម័យសាលានោះគេបកស្រាយតើសម្ដីរាំងស៊ីពិតឬមួយក៏មិនពិតនេះរឿងមេតនីរឿងរាំងស៊ីភ្នាល់ឬមិនភ្នាល់ក្មួយម៉ាណែតជឿពូរាំងស៊ីប្រកាសជាមិនហ៊ានភ្នាល់ជាមួយនឹងក្មួយទេយប់នេះឬយប់ស្អែកយ៉ាងយូរទំព័រសារព័ត៌មានរបស់អាស៊ីសេរីឬមួយក៏ VOA ឬមួយក៏វិសុបារាំងគេប្រកាសជាទូរស័ព្ទទៅសួររាំងស៊ីហើយថាឥឡូវក្មួយម៉ាណែតបបួលភ្នាល់ហ៊ានភ្នាល់ដែរអត់រាំងស៊ីប្រកាសជាឆ្លើយថាមិនភ្នាល់ទេទីទុកឲ្យហើយពីព្រោះរាំងស៊ីមិនហ៊ានភ្នាល់ទេត្រឹមតែភ្នាល់ជាមួយនឹងពូដែលជាប្រជាពលរដ្ឋធម្មតាអង្គប្រុកប្រាច់ធម្មតាអារាំងស៊ីដាក់កតុយកំសាកមិនហ៊ានភ្នាល់ផងហ្នឹងហើយរឿងអីទៅហ៊ានភ្នាល់ជាមួយក្មួយឯងដែលត្រូវជាកូនរែងនាយករដ្ឋមន្ត្រីទៀតហើយរឿងចេះរាំងស៊ីវានិយាយទៅប្រផ្លោវាភ្លេចគិតវាប៉ះពាល់ច្រើនណាស់មិនត្រឹមតែប៉ះពាល់ត្រឹមសាលាដែលបង្រៀនក្មួយនោះទេសាលាកងទ័ពអាមេរិកនោះទេមិនស្បន់ហ្នឹងមិនត្រឹមតែប៉ុណ្ណឹងទេតែមានរឿងមួយទៀតវាប៉ះពាល់ទៅដល់កូនរបស់នាយករដ្ឋមន្ត្រីទៅដល់កូនរបស់ប្រធានាធិបតីនៅលើពិភពលោកនេះទាំងអស់ដែលបានបញ្ជូនបុត្រឬក៏បុត្រធីតារបស់ខ្លួនទៅរៀនសាលានោះទៀតវាប៉ះពាល់ដល់ពួកនោះទៀតពីព្រោះរាំងស៊ីបាននិយាយអួរបាននេះថានិយាយក្តោបយកទៅទាំងអស់តែម្ដងមិនមែនចង់សំដៅត្រឹមតែបុគ្គលហ៊ុនម៉ាណែតនឹងម្នាក់ទេណារាំងស៊ីនិយាយនេះគឺនិយាយទូទៅមកឲ្យតែកូននាយករដ្ឋមន្ត្រីឲ្យតែកូនប្រធានាធិបតីកូនអ្នកធំនៃបណ្ដាប្រទេសផ្សេងៗទៀតដែលបញ្ជូនទៅរៀននៅសាលាអាមេរិកនោះគេផ្ដល់អាសញ្ញាបត្រទី2ប្រភេទទី2คล้ายๆទាំងឲ្យហើយណែឃើញទេអានឹងវាប៉ះពាល់ច្រើនរឿងដែររឿងនេះរឿងនេះបើសិនជាខ្ញុំប្រើពាក្យបើសិនជារាំងស៊ីបដិសេធមិនភ្នាល់ជាមួយក្មួយម៉ាណែតអញ្ចឹងវាផុតរឿងបាត់ហើយផុតរឿងរវាងរាំងស៊ីនិងម៉ាណែតហើយតែជាមួយរាំងស៊ីហើយនឹងសាលាអត់ផុតទេបើសិនជាយើងចេះប្រើប្រាស់បញ្ហានេះស្ដាប់តន់តែអត់ប្រិមិត្តរាំងស៊ីជាមួយសាលារាំងស៊ីជាមួយនឹងសិស្សគ្រប់ចំនួនដែលមិនមែនជាអាមេរិកមានសិទ្ធផ្ដឹងរកខុសត្រូវជាមួយនឹងរាំងស៊ីទាំងអស់ណែអាចនិស្សិតយោធាទាំងអស់មិននិយាយត្រឹមតែក្មួយហ៊ុនម៉ាណែតម្នាក់ទេគ្រប់ចំនួនដែលបានសិក្សាចេញពីសាលានោះមានសិទ្ធិប្តឹងរាំងស៊ីទៅតុលាការសហរដ្ឋអាមេរិកបានផុយមកឲ្យតែរក្សាសម្លេងនឹងបានសម្លេងរបស់រាំងស៊ីនេះគឺជាបន្ទុកសម្រាប់ប្តឹងរាំងស៊ីបាន 100% មែនឬមួយក៏មែនអ្នកច្បាប់ទាំងឡាយជួយពិចារណាគ្នាបន្តិចមករាំងស៊ីម្ដងនេះវិវរអានេះគេហៅថាបត់បរហាគេបរហាគេត្រឹមក្មួយម៉ាណែតវាមិនជុំទេវាងុំទៅដល់កូនអ្នកដឹកនាំទូទាំងពិភពលោក
ហើយនឹងបរិហាគេដល់សាលាវេជ្ជបណ្ឌិតនឹងទៀតសួរថាតើសាលានោះសុខចិត្តឲ្យរាំងស៊ីប្រមាថមើលងាយបន្តៀបបន្ថោកដល់កម្រិតនោះឬមួយក៏យ៉ាងណាខ្ញុំនិយាយថាបើសិនជាសាលាវេជ្ជបណ្ឌិតនោះប្តឹងរាំងស៊ីទៅតុលាការអាមេរិករាំងស៊ីត្រូវរបូតខោខ្ញុំប្រាប់របូតខោមកហេតុអីបងប្អូននឹងស្រាប់ហើយណាសាលានឹងធំណាស់សាលានឹងគឺសាលាកងទ័ពដ៏ធំមួយមានតែមួយនឹងគាត់ប្រចាំសារ៉ាត់អាមេរិកឥឡូវរាំងស៊ីជន់ឈ្លីដល់កប់ភុកយ៉ាងនេះសាលានឹងបាច់ខាត់ត្រូវតែរកខុសត្រូវការពីកិត្តិយសរបស់គេយីអានឹងចឹងហ្នឹងណាអើលើកលែងតែសាលានឹងគេចេញមកគេថាអើមែនហ្នឹងណាសាលាគេចេញសញ្ញាបត្រគូសំសញ្ញាបត្រការទូតឲ្យមាន2ម៉ែត្រអូខេអាហ្នឹងម៉ាណែតចាញ់គេហេយើងនិយាយយកកដាលយើងនិយាយយកកដាលព្រោះយើងអត់យើងក៏អត់តាន់ដឹងថាតើនិយាមស្តង់ដាររបស់សាលានោះនិយាមនៃសញ្ញាបត្ររបស់សាលានោះមិនដឹងគេកម្រិតណាយើងក៏អត់ដឹងដែរខ្លាចគេលោរាំងស៊ីនោះគេដឹងច្បាស់តែបើរាំងស៊ីដឹងច្បាស់ថាសាលានោះមានកម្រិតសញ្ញាបត្រតម្លៃ2ម៉ែត្រអូខេរាំងស៊ីប្រកាសជាងក់ក្បាលទទួលយកការភ្នាល់របស់ការបបួលភ្នាល់របស់ហ៊ុនម៉ាណែតហើយមែនទេបងប្អូនជឿអញ្ចឹងហ៎អញ្ចឹងយើងចាំអត់មើលទាំងអស់គ្នាបាទយើងចាំអត់មើលទាំងអស់គ្នាថាតើហ៊ុនម៉ាណែតអាចបបួលរាំងស៊ីភ្នាល់បានឬមួយក៏មិនបានយើងបានឃើញថាគ្រាន់តែព័ត៌មានដែលក្មួយប្រុសហ៊ុនម៉ាណែតបបួលរាំងស៊ីភ្នាល់ព្រៀមយើងក៏ឃើញមានការភ្ញាក់ផ្អើលមួយពីសំណាក់ឪពុកបង្កើតរបស់ក្មួយហ៊ុនម៉ាណែតយើងអាចមើលដឹងថាមើលដឹងត្រង់ថានេះក្មួយហ៊ុនម៉ាណែតនេះដាក់ការភ្នាល់ទៅរាំងស៊ីនេះសូម្បីតែឪពុកគាត់ក៏អត់បានដឹងដែរប្រហែលជាខ្ញុំប្រើពាក្យណាប្រហែលជាក្មួយប្រុសហ៊ុនម៉ាណែតអត់បានពិភាក្សាគ្នាមុនជាមួយឪពុកទេនិយាយការពិតខ្ញុំហ៊ានសន្និដ្ឋានចឹងដោយសារអីដោយសារតែខ្ញុំឃើញផេកផ្លូវការរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់បានសម្ដែងនៅភាពភ្ញាក់ផ្អើលមួយនៅពេលដែលឃើញកូនប្រុសរបស់ខ្លួននេះលូកដៃយ៉ាងជ្រៅមកក្នុងជំរឿននយោបាយឪពុកបង្កើតរបស់ហ៊ុនម៉ាណែតសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននេះក៏មានការភ្ញាក់ផ្អើលជាមួយនឹងអាកប្បកិរិយារបស់កូនប្រុសគាត់ដែរបងប្អូនជឿអញ្ចឹងអត់ជឿអញ្ចឹងដែរទេឥឡូវសុំស្ដាប់ខ្ញុំចង់ទេអារម្មណ៍ឲ្យបងប្អូនឲ្យរៀនចេះតាមដានមើលសភាពការនយោបាយខ្ញុំថាសម្ដេចនាយកលោកក៏មានការភ្ញាក់ផ្អើលដែរអញ្ចឹងយោងសំណេររបស់សម្ដេចនាយកនេះយើងអាចបែងតម្លៃបានថាហ៊ុនម៉ាណែតនេះបានសម្រេចចិត្តបបួលរាំងស៊ីភ្នាល់គឺពិតជាអត់បានឆ្លងមតិឪពុកខ្លួនទេខ្ញុំជឿថាអញ្ចឹងព្រោះថាបើឆ្លងមតិឪពុកខ្លួនឪពុកខ្លួនក៏អត់មិនត្រូវមានការភ្ញាក់ផ្អើលអញ្ចឹងដែរជឿថាអញ្ចឹងអត់អូខេឥឡូវសូមស្ដាប់សាររបស់សម្ដេចនាយករដ្ឋមន្ត្រីវិញនេះវាចេះបន្ទាប់ពីលោកហ៊ុនម៉ាណែតកូនប្រុសច្បងរបស់សម្ដេចតេជោហ៊ុនសែនបានប្រកាសបបួលភ្នាល់ជាមួយលោកសាមរ៉ែនស៊ីពាក់ព័ន្ធនឹងការចាប់ប្រកាន់ថាសញ្ញាបត្រចេញពីសាលា West Point របស់លោកហ៊ុនម៉ាណែតខ្លាំងខ្លៃភ្លាមភ្លាមនៅរសៀលថ្ងៃទី30ខែកញ្ញាឆ្នាំ2019បរិខ្លាំងនៃកម្ពុជាសម្ដេចតេជោហ៊ុនសែនបានចាត់ទុកថាការបបួលភ្នាល់របស់លោកហ៊ុនម៉ាណែតជាមួយតន្ត្រីសាមរ៉ែនស៊ីនេះគឺជាការចេញបង្ក្រាបចោលក្បត់ជាតិសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់នៅលើ Facebook ផ្លូវការរបស់សម្ដេចយ៉ាងដូចនេះថាសូមស្ដាប់កូនប្រុសខ្ញុំនិយាយតាក់ទងជាមួយនឹងការមកបង្កាច់របស់ជនក្បត់ជាតិដល់វេនកូនចេញវាយបង្ក្រាបចោលក្បត់ជាតិនេះហើយព្រោះគេជាអ្នកចេញវាយកូនមុនខាងក្រោមនេះគឺជាខ្លឹមសារទាំងស្រុងរបស់លោកហ៊ុនម៉ាណែតរៀបរាប់នៅលើ Facebook ផ្លូវការរបស់លោកនាពេលថ្ងៃឃើញទេឃើញលោកសរសេរអញ្ចឹងទេ
លោកតសេថាដល់វិញកូនចេញវាយរាំងស៊ីពីព្រោះអត់ដែលហ៊ុនម៉ាណែតដូចខ្ញុំជំនឿខាងដើមអញ្ចឹងគឺហ៊ុនម៉ាណែតនេះអត់ដែលលូកដៃប្រឡប់ជាមួយនឹងរាំងស៊ីទេឥឡូវចាំសំបីតែឪពុកគាត់គាត់ថាដល់វិញកូនមកដល់វិញកូនកន្លងមកធ្លាប់តែឪគាត់ថាឪពុកឥឡូវដល់វិញកូនអូខេឥឡូវយើងស្ដាប់បន្តត្រង់ថ្ងៃទី20ខែកញ្ញាឆ្នាំ2019តើលោកសមរង្ស៊ីហ៊ានភ្នាល់ជាមួយខ្ញុំដើម្បីការពារសម្ដីរបស់លោកការភ្នាល់គ្នាជាសាធារណៈជារឿងមួយដែលខ្ញុំមិនសូវដែលចង់ធ្វើទេប៉ុន្តែពេលខ្លះគ្មានជម្រើសផ្សេងនៅក្នុងការការពារកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ខ្ញុំដើម្បីឆ្លើយតបទៅនឹងការវាយប្រហារដែលគ្មានហេតុផលពីសំណាក់បុគ្គលមួយចំនួនកន្លងទៅពេលជួបជជែកគ្នាជាមួយកូនរបស់លោកសមរង្ស៊ីខ្ញុំធ្លាប់បានប្រាប់គាត់ថាឪពុករបស់ខ្ញុំក្នុងនាមជាអ្នកនយោបាយចាស់ទុំលោកមិនដែលទៅធ្វើការវាយប្រហារទៅលើគ្រួសាររបស់គូបដិបត្តិជាពិសេសគឺទៅលើកូនចៅដែលមិនពាក់ព័ន្ធនឹងនយោបាយហើយខ្ញុំក៏បានប្រាប់ទៅកូនរបស់គាត់ឲ្យជួយប្រាប់ទៅឪពុករបស់គាត់ផងថាក្នុងនាមជាអ្នកនយោបាយចាស់ទុំមិនគួរធ្វើការវាយប្រហារទៅលើក្រុមគ្រួសាររបស់គូបដិបត្តិរបស់ខ្លួនទេគួរមានព្រំដែនសិលធម៌គុណធម៌មួយក្នុងការធ្វើនយោបាយប៉ុន្តែជាច្រើនលើកច្រើនសារឲ្យដែលលោកសមរង្ស៊ីបើកការវាយប្រហារមកបង្កាច់មកលើក្រុមគ្រួសាររបស់ខ្ញុំដោយរួមទាំងរូបខ្ញុំនិងប្អូនប្អូនរបស់ខ្ញុំជាស្ដែងនៅថ្ងៃនេះខ្ញុំក៏មានការភ្ញាក់ផ្អើលមួយនៅពេលដែលបានឃើញវីដេអូរបស់លោកសាប់រ៉ាំងស៊ីនិយាយជាសាធារណៈទៅកាន់អ្នកគាំទ្ររបស់គាត់នៅសហរដ្ឋអាមេរិកកាលពីថ្ងៃទី28ខែកញ្ញាឆ្នាំ2019ដែលក្រៅពីការលើកដំកើងប្រព័ន្ធអប់រំស្រុកបារាំងនិងខ្លួនគាត់ដែលបានសិក្សានៅទីនោះគាត់ក៏បានវាយប្រហារមើងងាយប្រព័ន្ធអប់រំនៅក្នុងប្រទេសកម្ពុជានិងសម្ដេចនាយកផងដែរអ្វីដែលជាការចាប់អារម្មណ៍សម្រាប់ខ្ញុំគឺគាត់បានចោទជាសាធារណៈថាសញ្ញាបត្រដែលខ្ញុំបានទទួលពីសាលាបណ្ឌិតសភាយោធាសហរដ្ឋអាមេរិក West Point ជាសញ្ញាបត្រខ្លាំងខ្លៃជាសញ្ញាបត្រការទូតសម្រាប់ផ្ដាល់ឲ្យនិស្សិតយោធាបរទេសដើម្បីជាការលើកទឹកចិត្តតែប៉ុណ្ណោះហើយនិស្សិតបរទេសមិនចាប់បាច់ខំរៀនក៏បានចូលនិងបានចប់ដោយងាយដែរចំពោះលោកសាមរ៉ែស៊ីដែលគាត់បានតាំងខ្លួនជាអ្នកចេះដឹងខ្ពស់និងមានសញ្ញាបត្រពីស្រុកបារាំងនោះខ្ញុំគិតថាការដែលគាត់ហ៊ានលើកយកមកនិយាយជាសាធារណៈថាសញ្ញាបត្រ West Point របស់ខ្ញុំជាសញ្ញាបត្រខ្លាំងខ្លៃជាសញ្ញាបត្រការទូតនោះគឺគាត់ប្រកាសជាបានធ្វើការស្រាវជ្រាវច្បាស់លាស់ហើយមានភស្តុតាងរឹងមាំដើម្បីការពារអំណាចអំណាងរបស់គាត់ហើយនឹងមិនខ្លាចនឹងការការពារសម្ដីរបស់គាត់នោះទេហើយដូចនេះក្នុងនាមជាក្មេងចំនួនក្រោយម្នាក់ដែលបានរងការវាយប្រហារជាសាធារណៈពីសំណាក់លោកសមរង្ស៊ីបែបនេះប៉ុន្តែត្រូវការការពារកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់ខ្លួនខ្ញុំផ្ទាល់ក៏ដូចជារបស់និស្សិតបរទេសផ្សេងទៀតដែលបានបញ្ចប់ការសិក្សានៅសាលា West Point ដែលរួមមានអតីតប្រធានាធិបតីប្រទេសហ្វីលីពីន Fidel Ramos អតីតប្រធានាធិបតីនីការ៉ាហ្គួអតីតប្រធានាធិបតីអូស្ការីកាឡានិងដើម្បីការពារតម្លៃរបស់សាលា West Point ដែលជាស្ថាប័នអប់រំជាន់ខ្ពស់មួយរបស់សហរដ្ឋអាមេរិកដែលមានស្តង់ដារអប់រំតឹងរឹងមកចាត់នៅស្មារតីគ្មានការយោគយល់ចំពោះនិស្សិតយោធាបរទេសឬអាមេរិកកាំងនោះទេខ្ញុំសូមអញ្ជើញលោកសាមរ៉ែស៊ីភ្នាល់គ្នាបន្តិចដើម្បីឲ្យខ្ញុំនិងលោកសាមរ៉ែស៊ីមានឱកាសការពារកិត្តិយសនិងសេចក្តីថ្លៃថ្នូររៀងៗខ្លួនតាមរយៈការការពារនៅពាក្យសម្ដីឬអំណះអំណាងដែលលោកសាមរ៉ែស៊ីបានលើកមកនិយាយជាសាធារណៈនៅសហរដ្ឋអាមេរិកមួយបើសិនជាសាលាបណ្ឌិតសភាយោធាសហរដ្ឋអាមេរិក West Point មានការផ្ដល់សញ្ញាបត្រពីរប្រភេទដោយលោកសាមរ៉ែស៊ីបានលើកឡើងនោះជាពិសេសគឺសញ្ញាបត្រប្រភេទ2ដែលជាសញ្ញាបត្រខ្លាំងខ្លាយឬការទូតដែលសាលា West Point ផ្ដល់ឲ្យនិស្សិតយោធាបរទេសនោះហើយបើការបណ្ដុះបណ្ដាលនៅសាលា West Point ពិតជាមានការបែងចែកស្តង់ដារខុសគ្នារវាងនិស្សិតយោធាបរទេសនិងអាមេរិកមែននោះខ្ញុំនឹងលាលែងតួនាទីទាំងអស់របស់ខ្ញុំក្នុងកងកម្លាំងប្រដាប់អាវុធហើយធ្វើជាប្រជាជនស៊ីវិលជារៀងរហូតពីប៉ុន្តែបើលោកសាមរង្ស៊ីមិនអាចបង្ហាញថាសាលា West Point មានសញ្ញាបត្រពីរប្រភេទដែលមានតម្លៃខុសគ្នាដោយមួយប្រភេទមានតម្លៃពិតប្រាកដសម្រាប់ផ្ដល់និស្សិតយោធាអាមេរិកនិងមួយប្រភេទទៀតដែលជាសញ្ញាបត្រខ្លាំងខ្លៃឬសញ្ញាបត្រការទូតសម្រាប់ផ្ដល់ដល់និស្សិតនីតិហានបរទេសហើយការអប់រំបណ្ដុះបណ្ដាលនិស្សិតយោធាបរទេសនិងនិស្សិតយោធាអាមេរិកមានស្តង់ដារខុសគ្នានៅ West Point នោះខ្ញុំសូមឲ្យលោកសមរង្ស៊ីលាឈប់ពីនយោបាយជារៀងរហូតក្នុងនាមជាក្មេងចំនួនក្រោយម្នាក់ខ្ញុំគិតថាលោកសមរង្ស៊ីដែលបានតាំងខ្លួនជាអ្នកនយោបាយជើងចាស់និងជាអ្នកចេះដឹងខ្ពស់មានសញ្ញាបត្រពីប្រទេសបារាំងប្រកាសមិនខ្លាចនឹងការភ្នាល់គ្នាទេដើម្បីការពារនៅអ្វីដែលគាត់ហ៊ាននិយាយជាសា
ធារណៈព្រោះលោកសាមរ៉ាស៊ីប្រតិចង់រសាត់តម្លៃរបស់គាត់ដើម្បីជាគំរូដល់អ្នកគាំទ្រគាត់ជាពិសេសយុវជនចំនួនក្រោយប៉ុន្តែបើសិនជាលោកសាមរ៉ាស៊ីមិនហ៊ានភ្នាល់ឬមិនអាចបង្ហាញនូវផ្លោះតាងដើម្បីការពារនៅអ្វីដែលគាត់បាននិយាយនោះទេគាត់នឹងបង្ហាញថាគាត់ជាអ្នកនយោបាយម្នាក់ដែលចាស់តែអាយុចំណេះដឹងខ្ពស់តែនៅលើក្រដាស់សញ្ញាបត្រនឹងគ្មានការទទួលខុសត្រូវនិងគ្មានភាពជាគំរូដល់យុវជនចំនួនក្រោយឡើយខ្ញុំហ៊ាននិយាយខ្ញុំហ៊ានធ្វើនិងហ៊ានទទួលខុសត្រូវជាមួយនឹងសម្ដីរបស់ខ្ញុំដែលបាននិយាយខាងលើតើលោកសាមរ៉ាស៊ីហ៊ានទេតើហ៊ានការពារនៅអ្វីដែលគាត់បាននិយាយជាសាធារណៈនោះទេផ្ញើជូនលោកសាមរ៉ាស៊ីពីសំណាក់ក្មេងចំនួនក្រោយម្នាក់ហើយក្មេងម្នាក់នេះកំពុងរងចាំការឆ្លើយតបជាវិជ្ជមានពីសំណាក់អ្នកចាស់ទុំម្នាក់នោះចង់ជំរាបប្រិយមិត្តនេះគឺជាការទស្សន៍ទាយរបស់អង្គប្រប្រាជយើងទស្សន៍ទាយទៀតណាតាសវណ្ណរាំងស៊ីមិនហ៊ានភ្នាល់ជាមួយនឹងក្មួយប្រុសហ៊ុនម៉ាណែតទេនេះគឺជាការទស្សន៍ទាយរបស់យើងចំណុចនេះខ្ញុំសូមទាញអារម្មណ៍បងប្អូនជនរួមជាតិខ្មែរយើងទាំងក្នុងនិងក្រៅប្រទេសឲ្យបានជ្រាបថាការប្រមាថមើលងាយមកដល់យុវជនខ្មែរមិនមែនទើបតែម្ដងនេះទេរាំងស៊ីនេះធ្លាប់បានពោលពាក្យប្រមាថមើលងាយដល់យុវជនខ្មែរទូទាំងប្រទេសឯណោះមានប្រិមិត្តណាចាំអត់មានតែអង្គប្រុសប្រាជ្ញយើងទេបានអារម្មណ៍នៅពាក្យរបស់រាំងស៊ីពេលនោះរាំងស៊ីបានទៅចែកសញ្ញាបត្រឲ្យសកម្មជនរបស់គាត់កាលនោះគាត់នៅក្រុងតំណែងជាប្រធានគណៈបកគាត់នៅដើរពេញពេញគាត់ទៅចែកសញ្ញាបត្រដល់សកម្មជនរបស់គាត់ផ្នែក IT ដែលបង្រៀនដោយពួក CA នៅចាំងហែនៅគណៈបច្ចាំងហែគាត់ហ្នឹងបាទនៅទីស្នាក់ការបៈរបស់គាត់ហ្នឹងឯងនៅពេលនោះរាំងស៊ីបានថ្លែងថាណែតើតែសញ្ញាបត្រដែលចេញដោយពួកបរទេសអញ្ចឹងទើបគេហៅថាសញ្ញាបត្រមានតម្លៃពេលនោះរាំងស៊ីនិយាយអញ្ចឹងពេលព្រោះសញ្ញាបត្រដែលចេញឲ្យសកម្មជនរបស់សមរាំងស៊ីហ្នឹងគឺចេញដោយពួកCA ពួកអាមេរិកអញ្ចឹងពេលនោះរាំងស៊ីគាត់លើកដំកើងសញ្ញាបត្ររបស់បរទេសនោះឯងមិនត្រឹមតែប៉ុណ្ណឹងទេរាំងស៊ីបានឆ្លៀតវាយប្រហារមកសញ្ញាបត្ររបស់ក្រសួងអប់រំទូទាំងប្រទេសពេលនោះគាត់ថាសញ្ញាបត្ររបស់ក្រសួងអប់រំជាសញ្ញាបត្រអត់បានការសញ្ញាបត្រគ្មានគុណភាពទេបងប្អូនប្រើការមិនកើតឡើយមានបងប្អូនណានៅចងចាំសម្ដីរបស់រាំងស៊ីនេះដែរទេសោកស្ដាយណាស់ខ្ញុំខំប្រឹងរកវីដេអូនោះរាប់ឆ្នាំមកហើយតែវានៅវែងវានៅឆ្ងាយពេកវាមិនដឹងទៅរកឯណាបានបើសិនជាមានប្រិយមិត្តណាអាចស្រង់រកក្នុង YouTube រកសម្លេងរបស់រាំងស៊ីនេះបានខ្ញុំអរគុណមែនទែនរាំងស៊ីបានប្រមាថដល់សញ្ញាបត្ររបស់យុវជនយើងដែលចេញដោយរាជរដ្ឋាភិបាលកម្ពុជាថាជាសញ្ញាបត្រអត់បានការស្មើនឹងកណ្ដាស់ខ្ចប់ចិញ្ចៀនអីចឹងណាអាហ្នឹងវាប៉ះពាល់ធ្ងន់ដល់បងប្អូនយុវជនទាំងឡាយទាំងពួងដែលរាល់ថ្ងៃនឹងស្ពាយសញ្ញាបត្ររបស់ក្រសួងអប់រំវាក្មួយក្មួយអត់ដឹងថារាំងស៊ីនឹងប្រមាថដល់ក្មួយក្មួយទេឬអីឃើញទេយើងបានលើកយើងធ្លាប់លើកឥឡូវធ្វើឲ្យយើងនឹកឃើញម្ដងទៀតថារាំងស៊ីនេះសាហាវមែនឃើញទេកាលនោះវាលើកដំកើងវាលើកដំកើងសញ្ញាបត្ររបស់បរទេសតែឥឡូវនេះវាបែរជាវាយតម្លៃថោកថាសញ្ញាបត្ររបស់វិស្បွားនេះអត់បានការវិញម្ដងតើរាំងស៊ីជាមនុស្សប្រភេទអីឲ្យប្រកប
អាមាសៀរាំងស៊ីនេះកលិចកលុចនិយាយអត់ដឹងក្បាលអត់ដឹងកទុយវិលទៅវិលមកដោយអាចចូលឈ្នាមមែនដែរទេម្ដងគាត់លើកសរសើរអំពីសញ្ញាបត្រដែលចេញដោយបរទេសគាត់បង្អាក់សញ្ញាបត្ររបស់ក្រសួងអប់រំថាអត់បានការឥឡូវនេះស្រាប់តែចេញពីមាត់អារាំងស៊ីដដែលបែជាគាត់ទៅបង្អាក់សញ្ញាបត្ររបស់អាមេរិកតែម្ដងវាថាជាសញ្ញាបត្រខ្លាំងខ្លាយតើពាក្យមួយណាជាពាក្យពិតប្រិមិត្តមិត្តអ្នកស្ដាប់ជាទីគោរពនៅមានរឿងមួយទៀតនៅមានរឿងមួយទៀតអ្វីដែលខ្ញុំចង់ចាំបានរាំងស៊ីធ្លាប់ផ្ចាញ់ផ្ចាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលនោះដូចជាមានប្រតិកាគេហៅថាវិវាទពាក្យសម្ដីបន្តិចបន្តួចរវាងរដ្ឋាភិបាលហើយនឹងសហរដ្ឋអាមេរិកអ្វីដែលខ្ញុំចាំបានដូចជាជំនាន់នឹងដូចជាអាមេរិកបានមកទាស់គ្នាជាមួយនឹងរដ្ឋាភិបាលយើងអារឿងបញ្ហាបំណុលឈាមរបស់អាមេរិកជាង600លានផងកាលនោះមានរឿងមួយទៀតពីរឿងឆ្អឹងខ្មោចរបស់កងទ័ពអាមេរិកផងរឿងមួយទៀតគឺរឿងអាមេរិកបញ្ជូនអ្នកទោសខ្មែរយើងណាមកស្រុកខ្មែរផងកាលនោះខ្មែរយើងបដិសេធថាមិនគួរនឹងទទួលអីចឹងទៅក៏វាមានវិវាទពាក្យសម្ដីគ្នារវាងខ្មែរហើយនឹងអាមេរិកយើងចង់ចាំបានថាពេលនោះសមរង្ស៊ីបានប្រើពាក្យមួយម៉ាត់ពីរម៉ាត់កាលនោះគាត់និយាយថាបើលោកហ៊ុនសែនស្អប់អាមេរិកណាស់ក៏ប្រើពាក្យហ្នឹងណាបងប្អូនចាំជួយចាំជួយខមមិនណាតើខ្ញុំនិយាយនេះពិតឬមួយក៏មិនពិតហើយធ្លាប់ឮមែនដែរទេពេលនោះរាំងស៊ីបានប្រើពាក្យផ្ចាញ់ផ្ចាលមួយមកដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាម៉េចថាអញ្ចឹងរាំងស៊ីថាបើហ៊ុនសែនឯងស្អប់អាមេរិកណាស់មិនដាច់ក៏បញ្ជូនកូនទៅរៀននៅសាលាយោធាអាមេរិកចាំបានអត់ចាំបានបានន័យថាម៉េចបានន័យថារាំងស៊ីកាលនោះទទួលស្គាល់ថាសាលាអាមេរិកខ្លាំងឃើញទេរាំងស៊ីធ្លាប់បានពោលពាក្យហ្នឹងមែនឬក៏មែនមិនត្រឹមតែប៉ុណ្្នឹងទេរាំងស៊ីក្នុងពេលនោះដែររាំងស៊ីបានពោលពាក្យមួយម៉ាត់ទៀតថាបើអស់លោកឯងគ្រាន់បើស្អប់អាមេរិកអញ្ចឹងកុំចាយលុយដុល្លារណែបោះអាមេរិកកាលនឹងភ្ជាប់ពីរពាក្យអញ្ចឹងមកដើម្បីផ្សាញ់ផ្សាលមកសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំតែចង់ចាំបាននេះគឺជាសម្ដីរបស់រាំងស៊ីពេលនោះអង្គប្រុសប្រាជ្ញរបស់យើងក៏បានប៉ុតទៅកាត់ដែរកាត់ទៅវិញយើងចេញលៃសូហើយយើងប៉តកម្មភឹងជាមួយនឹងអាមេរិករាំងស៊ីពីរឿងបញ្ហាវត្តមានរបស់ក្មួយម៉ាណែតហ្នឹងឯងទៅរៀននៅអាមេរិកយថាទើក្បាលឯងលោកឯងកូនខ្មែរបានចេះបានដឹងទើក្បាលឯងលោកឯងកូនខ្មែរបានទៅរៀនយកសញ្ញាបត្របណ្ឌិតយោធារបស់អាមេរិកហ៎ហើយលោកឯងនេះទៅក្បាលស្អីឃើញទេអញ្ចឹងកាលនោះអារាំងស៊ីនឹងវាសរសើរថាសញ្ញាបត្ររបស់ម៉ាណែតនឹងវាខ្ពង់ខ្ពស់ស្របនោះដែរពេលនោះអង្គពុកប្រៃរបស់យើងក៏បានលើកបញ្ហាប្រតិកម្មទៅអារឿងលុយចាយលុយអាមេរិកហ្នឹងដែរបងប្អូនតែចាំពេលនោះយើងប្រឹងព្យាយាមបញ្យលបងប្អូនថាលុយអាមេរិកដែលកម្ពុជាចាយរាល់ថ្ងៃនេះវាមិនមែនជាកម្មសិទ្ធិរបស់អាមេរិកទេវាគឺជាញើសឈាមរបស់យើងពេលនោះយើងបានព្យាយាមបញ្យលបងប្អូនអំពីនិយមន័យនៃលុយតើលុយជាអ្វីបងប្អូនមានចាំអត់ពេលនោះបងប្អូនមួយចំនួនអត់បានចាប់អារម្មណ៍ថាលុយជាអ្វីទេ
តែមានអង្គពួកបាយយើងបានជំរាបជូននិយមនៃពាក្យលុយលុយដុល្លាររបស់អាមេរិកដែលយើងកំពុងតែមាននៅក្នុងកងធនាគារដែលមាននៅក្នុងហោប៉ៅអាវរបស់យើងទាំងអស់គ្នាមិនមែនជាកម្មសិទ្ធិរបស់អាមេរិកទេវាជាកម្មសិទ្ធិរបស់យើងទាំងអស់គ្នាវាជាផលនៃការងាររបស់យើងវាជាញើសជាឈាមនៃការងាររបស់យើងមែនឬមួយក៏មិនមែនពេលនោះយើងបានបកស្រាយទុកទល់ជាមួយនឹងអារាំងស៊ីច្បាស់លាស់ខ្ញុំចាំបានច្បាស់ខ្ញុំចាំបានច្បាស់ណាខ្ញុំអត់តន់ភ្លេចទេមែនទេឃើញទេអញ្ចឹងយើងភ្ជាប់បញ្ហានេះមកបានអ្នកថារាំងស៊ីសរុបសក្តីមករាំងស៊ីត្រឡប់តលិនបាយបិណ្ឌជាបាយបាទឥឡូវនេះរាំងស៊ីកំពុងតែវល់ខ្លាំងមែនតើអ្នកដែលឈួតពិតប្រាកដគឺរាំងស៊ីគេហៅថាលប់សតិមែនទេបងប្អូនពួកម្ដងនិយាយលេចម្ដងនិយាយកើតម្ដងនិយាយខាងជើងម្ដងនិយាយទៅខាងត្បូងលើប្រធានបទតែមួយដូចគ្នាម្ដងលើកតម្កើងថាសញ្ញាបត្ររបស់អាមេរិកមានតម្លៃខ្ពង់ខ្ពស់ណាស់ឥឡូវនេះមកវាយតម្លៃទៀតថាសញ្ញាបត្ររបស់អាមេរិកហ្នឹងថោកទាបអត់បានកើតទេយកជាការអត់កើតទេឃើញវាឈួតទេវាអញ្ចឹងណាបងប្អូនណាអញ្ចឹងបានថាថ្ងៃនេះយើងដាក់ប្រធានបទថាសុំបង្រៀនអាមេរិករាំងស៊ីឲ្យចេះធ្វើនយោបាយបន្តិច